បាទឥឡូវនេះមកដល់ផ្ទះបងស៊ីមហើយបាទនៅខាងស្រុករុក្ខគិរីបាទខាងព្រៃជីកបាទនេះមកដល់ហើយគឺថាផ្លូវក៏មានស្រួលមានពិបាកអញ្ចឹងបាទហើយអាកាសធាតុបាទរៀងក្តៅគួរសមដែរ baby រស់រឿងមួយថ្ងៃហើយបាទ អូមានកញ្ចុះអង្គុយលេងបាទម៉េចកាន់ហើយនេះបាទមាននេះគឺមានធម្មជាតិស្រស់ស្រស់បាទយើងមើលបាទឥឡូវសាក់មើលមួយសិនមិនដឹងថាមានសាច់ឬអត់ទេអូបាទចុចភ្លាមបាញ់ទឹកមកខ្វាបដ ாய் នេះ វ៉ាវ មានគឺទឹកច្រើនអញ្ចឹងអត់ដូចតងែននេះដល់ពេលត្រូវក្តៅចេះផ្អែមបាទអញ្ចឹងបានថាមានញ៉ាំច្រើនអត់កើតទេក្តៅខ្លួនបាទបានតែភ្លក់ម្នាក់តែ3 4គីឡូអីទេបាទ ហើយខាងនេះចការម្នាស់ឥឡូវប៉ុន្តែចការម្នាស់នេះគឺបាទអត់ទាន់បោចស្មៅអត់ទាន់សម្អាតអីទេគ្រាន់តែវាចេញផ្លែហើយឥឡូវយើងមើលបាទផ្លែឈើធម្មជាតិបាទមានតាំងពីខ្នុរមានតាំងអូនោះបាទប្រេះដល់ដីនោះប្រេះទៀតបាទនោះធម្មជាតិស្រស់ស្រស់ល្អមែនទែនបាទចឹងហើយបាទយើងនៅនេះគឺយើងរស់នៅជាមួយនឹងធម្មជាតិមានទៀតមានតបែក ហើយមានចេកណាំវ៉ាបាទល្អល្អមែនទែនបាទដើមធំធំបាទហើយតបែកនេះមិនដឹងជាពូតបែកអីគេទេបាទសិតតែល្មមល្មមហើយបាទបុកតែអំបិលម្ទេសមកអូ perfect ហើយម្នាស់នេះគឺអត់ដឹងប្រហែលខែហើយទេបាទមើលទៅដូចជានៅតូចតូចណាស់ហើយនៅក្តាប់ក្តាប់ តោះឥឡូវយើងមកអង្គុយលេងក្នុងខ្ចុះសិនឥឡូវក្តៅហើយក្រោមផ្ទះត្រជាក់ជាង អូននេះមកខំចេះទៀត អូក្រោមផ្ទះនេះត្រជាក់ជាង អូនេះតិច នៅនេះត្រជាក់ នេះវាខ្យល់ធម្មជាតិវាខ្យល់ចេញ មន់ដេកទៅងាប់ខ្នោមកដើម ខ្នោដើមប៉ុណ្ណឹងមន់ប្រហែល70ហើយនេះដល់មក ដេកទៅងាប់ដើមខ្នោនេះ ដើរតាមរកម្នោះទៅនោះមើលឃើញក្រហមក្រហម អត់ក្រហមហ៎ បាទ វ៉ាបាទចាស់គេ តោ ជិះតោទៅទឹកទឹក ទីតោ អូបាទនិយាយរួមយើងអត់ដឹងពីរបៀបរបបនៅខាងនេះបាទអញ្ចឹងបើយើងចង់ទៅទប់ទឹកយើងជិះម៉ូតូទៅបាទដីកន្លះគីឡូដីអីទប់ទឹកចុះបើយើងឈឺពោះបញ្ញាប់លឿនលឿនហ្នឹងមិនអត់តាន់នេះ អាហ្នឹងវាម្ដងកាលម្ដងកាលយើងគិតតាមម្ដងកាល ជើងជីបើអត់ហ៊ានអង្គុយរែងឈរចា អត់ផង ឈរហើយយើងមានពេលគូត នៅព្រៃជីកមិញមកមួយពូ ហៅទៅទឹកអីយើងទៅដើរបាន បានបាទ បាន ហើយកន្លែងនេះគឺកន្លែងចុងភៅមកឧទាហរណ៍ទៅបាទមានឆាមានចៀនមានស្ងោមានអីបាទអញ្ចឹងហើយយើងធម្មជាតិសម្បីតែផ្ទះបាយក៏ធម្មជាតិដែរបាទនេះបាទអត់មានជាងអត់មានដបូលទេគឺធម្មជាតិបាទយើងនិយាយពីរឿងធម្មជាតិគឺ គឺមកលុបដើមឈើតែម្ដង កាលណាដែលយើងធ្វើរោងធ្វើអីគេហៅកែច្នៃវាលេងទៅជាធម្មជាតិហើយណា ធម្មជាតិសុទ្ធ នេះបានធម្មជាតិបាទក្រោមដើមពិលនេះ យ៉ាងថាជី ហើយឧទាហរណ៍តែបើយើងស្លបើយើងអីភ្លាមភ្លាមមកត្រូវការអីនេះបូតមកជូរស្លមកជូរ លើពិលឲ្យស្រេច ហើយត្រូវការស្អំណាជៀនស្អំមាននៅនឹងស្រាប់ទៀតនេះ បូតយូបូត បូតដាក់បូតដាក់កន្លែងដែលគាត់ស្វាយនេះអត់ហ៊ានបានខ្លាចអត់ហ៊ានប៉ះស្វាយខ្លាច មកបើគុំមកនេះ អូការនេះស្តេណាមើលធម្មជាតិតិចសិនហើយអាយ៉ាងនេះស្គាល់ព្រៃស្គាល់ដប់ស្គាល់អីខ្លះលោកមនោខាងណាល្មមទេ ដាំមកច្រើនទេ ម្នាស់គាត់ ដាំម្នាស់ជាប់ តែប្រហែលម៉ឺនកូននិយាយរួមគាត់ ដាំជាប់ ទោះបីគេឈប់ដាំអស់គាត់នៅតែដាំម្នាស់នេះគឺមុខរបរប្រចាំរបស់គាត់ហ្នឹងបាទហើយក៏ជាគេហៅដំណាំដែលកាក់កបសម្រាប់គាត់ណាដំបូងដីគាត់ទូចទេដល់ពេលគាត់ដាំយូរយូរទៅចេះតែបានផលចេះតែអីចឹងទៅក៏ទិញដីថែមបរិចច្រើនទៅហើយក៏ជាដំណាំដែលពិបាកដែរបាទនិយាយរឿងម្នាស់មួយគឺមិនងាយទេបាទតើយើងដាក់ចិត្តដាក់កាយបាទធ្វើឲ្យបានល្អឲ្យបានផលបោចស្មៅលូនបោចមិនងាយទេបាទត្រង់តែចេញមកប៉ុណ្ណេះបាទ nóអស់ឡាយអាកាជើ អញ្ចឹងហ៎អត់អីទេអត់ទេអញ្ចឹងម្នាស់ញ៉ាំហ្នឹងនៅខាងចការជើងដែរមែន កាជើហ្នឹងអានេះ អូ អានេះតមួយខែកន្លះទៀត បាទទេបាទមិនឃើញជួយ អូអានេះស្វាយអត់ជូរទេ អត់ជួយ អូនេះស្វាយបាទនេះអូតែឃើញអូបាទកាមេរ៉ាមកចាប់ឲ្យគៀតិចបាទឥឡូវចំប្រពន្ធក្បាលអាយ៉ាននេះនេះ សា អូបាទបងប្អូននេះធំមែនទែននេះគេហៅស្វាយគេបង ទីតៃវ៉ាន់យកមកវិជ្ជាការអ៊ី អូស្វាយខ្ទិះតៃវ៉ាន់បាទអេគេទៅចាំមិនដាក់ខ្ទិះបាត់ដវងឬខ្ទិះព្រៃជីកអីទៅខ្ទិះស្រុកគេ ចេះយើងយកមកពីនោះ អូ មកតៃវ៉ាន់ យកមកពីតៃវ៉ាន់នេះទៅចឹងហើយបេណែសំណប់ចិត្តអណែងនេះស្រួយខ្ញោក មួយ មួយសុំមួយ អូនបេះកាមេរ៉ាបេះខ្លាច់ខ្លាច់ ចង់ធំចិត្តមកបើទិញ នេះនេះ assistant ណានេះ អូជំនួយកៅអាដាមសនីឲ្យកុំឲ្យគេមើលយ៉ា អីអងអាធំ និយាយវាបងមិន យកវិញជើងបាទទៅអកជាងគេសាមួយសិនហើយចាំមកទៅចាំបាច់ចូលមកច្រើនមិនមែនរបស់យើងទេអត់ទេអាយ៉ានេះភ័យតែអស់បោអម ងាប់ ផ្ទះហោបើជប់រៀអាចតែមិនណាបើជប់បានរៀអាចណា តាមយកមិនឆ្ងាយបើខ្ញុំដើរទៅវិការ បាទនេះបន្ទប់ទឹកបាទ មីងប្រាច់ប្រាច់តាំងនឹង បន្ទប់ទឹក ខែចេះ បន្ទប់ទឹកអីតោះជិះម៉ូតូបាទ ទៅយើងចាក់ដីនេះដល់ពេលយើងរកដីអត់បាន មកទៅ អូស្អីប្រាក់បន្តិចដែរ អត់មិនប៉ះ រកដីអត់បានចាក់ នេះនេះចាក់ក៏អស់បន្តិចដែរព្រោះនេះក៏លុបជ្រៅដែរ នេះស្វាយគេធំណាស់ ហៅគេមកមើលគេថាបើចាក់ទាំងអស់ហ្នឹងប្រហែលជា អែមហ្នឹង 200ឡាន 200ឡាន អញ្ចឹងទៅវាគេរកអត់បាន ទិញទី3 អញ្ចឹងទៅក៏នៅផ្ទះហ្នឹងហើយតើចាក់ឲ្យខ្ពស់អត់ធ្វើបន្ទប់ទឹកកើត បាទអញ្ចឹងហ្នឹង អញ្ចឹងទៅក៏ផ្ទះហ្នឹងទៅ ដល់ហ្មង តាស់ទៅក្រោមបុកបែមទេសបុកអី អឺញ៉ាំតាមឲ្យទុកទឹក សានេះទៅ ទៅប៉ុនទៅវិចនំហ្នឹងព្រឹក បាញ់ណា បាទ ប្រាប់ផងដឹងមួយណាមកកណោគ្នានោះ គាត់អង្គុយនៅតុហ្នឹងមកអាម៉ែថា វាត្រូវភ្លៀងហ៎ដល់ពេលភ្លៀងមកលេង មានអែមញ៉ាំបានក៏ដល់តាន់ពេញចំណាស់ទេ ហ្នឹងហើយញ៉ាំបានញ៉ាំបានទិញយកបាន1គីឡូ2ហើយរួចទៅយកទៅ ទៅតាំងក៏អូទៅសបកស ណា ស្ទើសបកតសសបកសស្គូសបកអាវាសបកប្រមាណថៃអាហ្នឹងអែមមែនតើអញដៅហ៎ ចូលតបែកតបែកទៅមាន បេះស្វាយទៅ ស្វាយកែបចិន យ៉ាស្វាយរោ អឺដើមស្នេហ៍តាប្រាំងអត់មានកញ្ចក់អត់មានអីទេហើយម៉ូតូនេះគឺអនុស្សាវរីយ៍បាទទិញនៅដៃ8ជូនគាត់ទៅទិញកាលហ្នឹង មិនជីកង់តាម អូបាទវីដេអូ ថតខ្លួនឯងអត់ឃើញរូបយើងទេ អូខេតែខ្ញុំធ្វើផឹកទូរស័ព្ទ មើលណាទៅកាន់ចេះកាន់ចេះទីទៅ រតនៈខេន ក្រុមខ្ញុំតាមព្រីឡើងទៅកាពីមកទៅកាតាមចង់ ដល់អេល្អទៅនេះ ពេញណាស់ហើយធំតា ម្នោះគេដាក់នេះគេកាត់អស់ប៉ុន្តែដោយសារយើងអត់ឲ្យគេកាត់ អញ្ចឹង ហើយគេទាកាត់ថ្ងៃ17ថាអេអត់កើតទេថ្ងៃ17 មិនអាកើតបើ អត់កើតខ្លាចយើងរវល់ អូ 17ហើយប្រាប់គេថាកាត់ថ្ងៃ20តាមពិតម្នោះគេត្រូវកាត់តាមពីថ្ងៃ13 បាទ ម្នោះសំខាន់រឿងថ្ងៃ មិនទុំដើមទេ អត់ទេរំបើទុំគេលេងទិញបាត់ហើយគេកាត់អញ្ចឹង លឿងលឿងនេះមកមែន ហ្នឹងគេកាត់អញ្ចឹងដើម្បីយកទៅដាក់ឡានដាក់អីទៅឃ្លុំបេឃ្លុំអីដឹករំដល់កន្លែងលក់អីលក់បានចាប់តាមទុំបើសិនវាទុំពីចការទៅដឹកទៅឃ្លុំបេទៅដល់នោះខ្មៅគេលេងទិញបាត់ បាទយល់មកក្រុងអីជំនួយការ អាចុងនេះក៏ហក់លឿងលឿងជាងអាក្នុង ចាំថ្ងៃគេផ្អែមនោះ ច្រើននេះតែនេះវិញបើសិនលឿងវិញក៏ផ្អែមបើធំខ្ញុំបើខ្ញុំមិននោះមិនដឹងថាផ្អែមទេខ្ញុំរកអាណាធំជាងគេមេចកាដាក់មកគេដឹងតែ នេះ ជាតិហ្មង អាតូចទៀតនេះអានេះទុំហើយនេះ នេះមេចកាគេនេះ អូវ៉ា គឺ អូឡើងឈ្ងុយ កអូប ម្នោះបាត់ដបខុសពីម្នោះពងចាម អាទូចទូចនឹងឆ្ងាញ់ ទី1ក្លិនទី2រសជាតិម្នោះពងចាមធ្វើដូច ក៏ចិត្តមកព្រាមកអូបបណ្ដោយបានន័យថាក្លិនមក អាវាលក្ខណៈស្អិតណា បាទ អូលក្ខណៈស្អិត ទេបង អានេះយើងចិត្តខ្លួននេះញ៉ាំ លក់ ដាក់មកទី លក់ដាក់មក គេដែរ ពួកខេគេចូលចិត្តអញ្ចឹង អឺ ផ្អែមហ៎ ផ្អែមផ្អែមខ្លាំងណាស់ អត់ធ្វើតេស្តនេះ បាទក៏ភ្លក់ទេ ទឹកដមហ៎ ផ្អែមហើយស្រួយទៀតឆ្ងាញ់ សំខាន់ទឹកទឹក ទឹកជ្រៅ ទឹកច្រើន ហើយខែប្រាំងឆ្អិតចាស់ចការក៏ចូលចិត្ត បាទឆ្ងាញ់គឺនេះទុកប្រហែលប្រហែលថ្ងៃទៀតបានមកល្មមបង ពេលកាត់ទៅហ៎ បាទចាប់ពីរាប់ចាប់ពីកាត់ទៅណា កាត់ទៅចិត្តញ៉ាំថ្ងៃហ្នឹងក៏បានដែរ អូ សាច់វាលឿង អញ្ចឹង សបកខៀវប៉ុន្តែចិត្តសាច់លឿង ចង់យកបើយើងចង់ឲ្យពេញផ្អែមបណ្ដោយ ពេលផ្អែមទុកទៅវាទុំចាប់ផ្ដើមដេញរះកាឡាមួយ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 មករហូត អូបាទ សំខាន់ដល់អាយុ នេះទុំដែរអត់បេះ ទៅដល់យើងអាណានេះយើងបេះយកទៅញ៉ាំបដាក៏យើងយកអាល្អសិនកាត់អាធំធំសិន អូមកសាហាវ មកនេះ ចឹងដែរដល់ដាក់ក្រោមសិនចាំរាប់តាមក្រោយ ទៅចេះកាត់កាត់ដល់ពេលយកទៅលេងក្រោមនោះលេងខ្វះ អូ អូខ្វះមិនអីទេគ្នាយើងញ៉ាំនេះខ្វះបោកទៅថាយើងញ៉ាំតាមផ្លូវមិនងួយអាដែរ អត់អីទេសែនអ្នកបោចស្មៅម្ដងទេ ទៅនៅចំការយើងទៅ ទៅពេលយើងកាត់អញ្ចឹងយើងមកឲ្យគេគេដកដែរគេអត់ដឹង អត់មកផងយើងរាប់ក្របអញ្ចឹង រាប់ក្រប អូរាប់ក្របវិញ រាប់ក្របចិត្តលុយមកអត់មក អូ ហើយរាប់មើលចាប់នេះចាប់ពីប៉ុននេះឡើងអានេះធ្លាក់អានេះចាប់ពីប៉ុននេះឡើងមកក្រប1100ប៉ុណ្ណឹងឡើងរហូតដល់ធំហើយអាប៉ុននេះ300ហើយ800 ហើយក៏ចុះថោកម្លេះធ្លាក់មិន មួយម៉ាន100 1000 1100 អានេះ100នេះប៉ុននេះអានេះ100 អាហ្នឹង100 អានេះ300ហើយប៉ុណ្ណានៅដែរតែ300 អានេះ100 នេះដាំឆ្នាំដល់មក100 មកពីទំហំវាមិនមែនបានធ្លាក់ថ្លៃហ៎ នេះវាតូចហ្នឹងឯង គេទិញតាមលេខ កាត់ឲ្យពួកខ្ញុំអា100ហើយ300មកចឹងកុំឲ្យខាត ហើយគាត់យកអាថៃថ្លៃយើងយកអាថោក កាត់អាធំធំអស់នេះហ៎ ក្នុងក្រុងនោះ10ហើយបង បានអញ្ចឹង អញ្ចឹងល្មមហើយ លើសហើយមើលចុះតិចយកនោះ បកភៀវតាមពិតវាលើសអាយុឡើង5ថ្ងៃហើយណា កាត់តែគេញ៉ាំបានគេណាអាទុំចងពេលចាប់ខ្វាច់ខ្វាច់មកដល់ នេះអ្នកពីការណា អូជាយនឹងមានតែក្រូច នេះតាមានដាំម្នាស់ដែរតាតាដាំហើយមកជួរ តែប្រហែលក្រុងហ្នឹង 3 4 10 នេះ100 100 អានេះ300ធំ 100ទេ 100មកតថ្លៃទៀត រងមកណាអឺអង្គុយអោប អត់ទេដល់ណាស់នឹងមកថតសតមកបាទបាន មកកបាត់ខ្ញុំកាត់ទេកុំឲ្យមុត បាទ។